ជំរាបសួរបងប្អូនសិស្សានុសិស្សថ្នាក់ទី7ទាំងអស់គ្នាថ្ងៃនេះយើងត្រឡប់មកជួបគ្នាម្ដងទៀតជាមួយនឹងវីដេអូបង្រៀនមេរៀនប្រវត្តិវិទ្យាសម្រាប់ថ្នាក់ទី7ដែលបង្រៀនដោយលោកគ្រូឈឿនសំអូនជាគ្រូបង្រៀនមុខវិជ្ជាប្រវត្តិវិទ្យាថ្នាក់ទី7នៅក្នុងវិទ្យាល័យឌីសាញភូមិចកងក្នុងកម្មវិធីសាលារៀនចំនួន3ថ្ងៃថ្ងៃនេះលោកគ្រូនឹងលើកយកមេរៀនថ្មីមួយនៅក្នុងជំពូកទី3ដ odal គឺប្រវត្តិសាស្ត្រចិននិងឥណ្ឌា មេរៀនទី3រដ្ឋឈ្វាមកធ្វើការបង្រៀនដល់បងប្អូនទាំងអស់គ្នាហើយយើងមើលរូបខាងក្រោយណារូបខាងក្រោយគឺជាទិដ្ឋភាពមួយនៅក្នុងរដ្ឋឈ្វាដែលយើងនឹងត្រូវលើកយកศึกษาនៅក្នុងវីដេអូនេះក៏ប៉ុន្តែមុននឹងចូលទៅដល់ខ្លឹមសារមេរៀនរបស់យើងនៅក្នុងចំណុចនេះអាលោកគ្រូនឹងរំលឹកមេរៀនរបស់យើងខ្លះៗដែលយើងបានរៀនកាលពីវីដេអូមុន ម៉េចយ៉ាងនេះដែរលោកគ្រូសួរសំណួរសូមបងបងចូលរួមឆ្លើយឲ្យបានទាំងអស់គ្នាបាទសំណួរទី1តើអនឌីបុរាណអនុវត្តនយោបាយគ្រប់គ្រងប្រទេសបែបណាចាំមែនទាំងអស់គ្នាដោយខ្មែរយើងដែរមែនទេបាទគឺពរិជាធិបតីគឺជារបបដែលយកស្ដេចជាធំណាហើយយើងចូលទៅដល់សំណួរទី2តើសង្គមបណ្ឌាសម័យបុរាណចែកជាប៉ុន្មានវណ្ណៈអ வை ខ្លះអញ្ចឹងយើងឃើញថានៅក្នុងសង្គមបណ្ឌាបុរាណមានបែងចែកជាវណ្ណៈនៅក្នុងសង្គមបាទអញ្ចឹងតើមានប៉ុន្មានវណ្ណៈអ வை ខ្លះ យើងជឹងឃើញមានថាមាន4 4វណ្ណៈបាទ4វណ្ណៈបាទដដែលទី1គឺវណ្ណៈព្រាមណាគឺជាពួកបុព្វជិតហើយអឺពួកនេះច្រើនស្លៀកសំលៀកបំពែកពោះពសបាទទី2គឺវណ្ណៈស័ក្តិណាគឺពួកអ្នកចំបាំងមានពួកព្រះអង្គម្ចាស់ពួកអភិជនហើយពួកនេះគឺស្លៀកសំលៀកបំពែកព្រះក្រហមបាទអញ្ចឹងយើងក៏ឃើញតែសំលៀកបំពែកយើងដឹងថានៅក្នុងវណ្ណៈណា ទីបីគឺពួកវៃស័កបាទគឺពួកនេះមានពួកកសិករសប្បកករពាណិជ្ជករបាទចុចចុចណានៅក្នុងសង្គមឥនីហើយពួកនេះគឺមានភាកច្រើនជាងគេនៅក្នុងប្រទេសឥនីហើយដែលសំលៀកសំពាក់សំលៀកបំពាក់សម្រាប់ក្រុមនេះគឺពណ៌លឿងបាទហើយចុងក្រោយគឺវណ្ណៈសោត្រ្យបាទសោត្រ្យនឹងគឺជាវណ្ណៈដែលទីបជាងគេនៅក្នុងសង្គមគឺសំដៅទៅលើពួកទិសករពួកខ្ញុំកំដរហើយ ត្រមនេះមានសមនីយបំពែកពណ៌ខ្មៅអញ្ចឹងយើងមាន4ណានៅក្នុងសង្គមមាន4គឺព្រាមបាទពសអាក្សត្រពណ៌ក្រហមបាទវៃស័កគឺពណ៌លឿងហើយនិងពួកសោត្រៈគឺបណ្ណាទៀតជាងគេគឺសមនីយបំពែកពណ៌ខ្មៅយើងចូលទៅដល់សំណួរទី3តើប្រជាជនឥណ្ឌាបុរាណមានចំនួនទៅលើអ្វីលើអ្វីទាំងអស់គ្នាគឺទៅលើពហុទេពបាទអញ្ចឹងយើងគ្រាន់ថានៅក្នុងសង្គមឥណ្ឌា មានអធិទេពជាច្រើនណាក៏ប៉ុន្តែក្រោយមកពួកអិនឥរិយានបានបង្កើតសាសនាមួយគឺសាសនាព្រីមដែលគ្រប់ជือទៅលើអធិទេព3អង្គសំខាន់បាទគឺមានព្រះព្រំព្រះវិស្ណុហើយនិងព្រះសវៈឬក៏ព្រះអេសោកាលពីវីដេអូមុនយើងមានកិច្ចការផ្ទះមួយបាទទាំងអស់គ្នាបានធ្វើទេណាតាជំនឿជាតិអរិយានបានបន្សល់ទុកអ្វីខ្លះសម្រាប់អនីប្រសិនបើពមមានវត្ថុមានពួកអរិយានទេតា អរិយធនឌីឬចម្រើនដែរឬទេព្រោះវៃអញ្ចឹងឲ្យសុំបងប្អូនពាធផ្ដាត់ចម្លើយរបស់បងប្អូនជាមួយនឹងចម្លើយរបស់លោកគ្រូទាំងអស់គ្នាបាទចម្លើយគឺជនជាតិអរិយានបានមិនសល់ຕົកអរិយធវមាមានដូចជាសាសនាប្រព័ន្ធគ្រួប្រងរត់បពន្តវហើយនឹងវណ្ណៈសង្គមប្រសិនបើពុំមានវัฒនមានពុរិយានអរិយធវនឌីក៏អាចរីចម្រើនដែរហើយបាញ់ជាយើងថាអញ្ចឹងទាំងអស់គ្នា បាទរសាយតែយើងឃើញគ្រឹះនៃអរិយធម៌នីបុរាណមានដូចអរិយធម៌កូដីស៊ីមហនសូដារ៉ូហើយនិងហារ៉ាបាជាដើមដែលអរិយធម៌ទាំង៣នេះបានកកើតមុនពួកអរិយានចុះស្រុកក៏ប៉ុន្តែការនាំចូលនៅអរិយធម៌ពិភពខាងក្រៅដោយពួកអរិយានហ្នឹងបានគូផ្សំជាមួយនឹងអរិយធម៌នីបុរាណបាននាំឲ្យសង្គមបុរាណកាន់តែរីកចម្រើនថែមទៀតណាជាក់ស្ដែងដូចជានៅកម្ពុជាយើងហៅថានៅក្នុងសម័យនគរភ្នំ ពីតែខ្មែរយើងមានអរិយធម៌តខ្លួនរួយបុកហើយមុនអាពួកឥណ្ឌាចូលមកដល់ក៏ប៉ុន្តែពួកឥណ្ឌាបាននាំនៅអរិយធម៌ថ្មីមកឲ្យខ្មែរយើងបានឲ្យយើងបានទទួលនៅឥទ្ធិពលអរិយធម៌ឥណ្ឌាហើយក៏ធ្វើឲ្យសង្គមរបស់យើងកាន់តែរីកចម្រើនដែលជិះនំទៅដល់ការរីកចម្រើនយ៉ាងប្រច័ត្រចង់នៅក្នុងសម័យមហានគរផងដែរបាទយើងបញ្ចប់ការងាររបស់យើងដែលបនសល់ការពិសបដមុនត្រឹមប៉ុណ្ណេះ យើងនឹងចូលទៅដល់ខ្លឹមសារមេរៀនរបស់យើងនៅក្នុងចំណុចនេះបាទយើងរៀនអំពីប្រទេសអំរេនទី3គឺរដ្ឋឆ្វាបាទដែលយើងនឹងសិក្សាអំពីចំណុចទី1ស្ថានភាពប្រវត្តិសាស្ត្ររឿងខ្មែរនិងឆ្វាបាទទី2ឥទ្ធិពលសាសនាអ៊ីស្លាមបាទចាប់ពីសតវតី14ដល់សតវតី18ហើយដែលខ្លឹមសារទាំងមូលទាំងស្រងយើងមាននៅក្នុងសិផលសិក្សាគូរបស់យើងតំពាល់ទី142ដល់143អញ្ចឹងសូមបងប្អូនជាយាមអាចបន្តថែមបាទនៅពេលទំនេរ ឬក៏យើងអាចទីងតួតនៅពេលដែលជើងកំពុកតរៀនក៏បានហើយវត្ថុបំណងរបស់មេរៀនរបស់យើងនៅក្នុងចំណុចទាំងពីរខាងលើអញ្ចឹងនៅក្រោយពីរៀនត្រង់ចំណុចទាំងពីរខាងលើចប់លោកគ្រូសង្ឃឹមថាប្របួនអាចប្រាប់បំបានអំពីទីតាំងភូមិសាស្ត្រថាមាននេតថាតាលឈឿថាមានទីតាំងស្ថិតនៅឯណា អំពីស្ថានភាពប្រវត្តិសាស្ត្ររវាងខ្មែរហើយនិងឆ្វៀតាថ្មៃយើងមានប្រវត្តិសាស្ត្រជាប់ទាក់ទងជាមួយនឹងឆ្វៀយ៉ាងដូចប្រដែកនឹងមូលហេតុដែលនាំឲ្យប្រជាឆកឆ្វៀបដូរទៅកាន់សាសនាអ៊ីស្លាមបានត្រឹមត្រូវតាមរយៈសម្លូបំផុសរបស់គ្រូអញ្ចឹងមានលេខថានៅពេលដែលលោកគ្រូសួរបងប្អូនត្រូវចូលរួមឆ្លើយទាំងអស់គ្នាបាទបាត់ទៀងទួតខ្លឹមសារជាមួយនឹងសភើសិក្សាគូរបស់យើងថ្ងៃជើងចូលទៅដល់ខ្លឹមសារទី1គឺស្ថានភាពប្រវត្តិសាស្ត្រខ្មែរនិងឆ្វៀ អញ្ចឹងតើឆ្វៀមានទីតាំងស្ថិតនៅឯណាបាទអញ្ចឹងយើងមិននឹងចូលទៅដល់ស្ថានភាពប្រវត្តិសាស្ត្រយើងត្រូវដឹងថាតើឆ្វៀមានទីតាំងស្ថិតនៅឯណាអញ្ចឹងយើងសង្កេតមើលផែនទីទាំងអស់គ្នាហើយចំណុចពណ៌ក្រហមនេះគឺជាកោះឆ្វៀណាឆ្វៀដែលយើងនឹងត្រូវសិក្សានេះហើយអានេះគឺជាប្រទេសកម្ពុជាយើងអញ្ចឹងបើយើងសង្កេតមើលទៅលើផែនទីបច្ចុប្បន្នយើងឃើញថាកោះឆ្វៀស្ថិតនៅក្នុងអាប្លុកនេះប្រទេសគេទាំងអស់គ្នានៅក្នុងផែនទីអាស៊ានរបស់យើងយើងអាចសង្កេតមើលបានគឺ ប <proteche> <mai> uh, ្រទេសឥណ្ឌូនេស៊ីបែចឹងយើងសង្កេតមើលចំឡើយតាឆ្វាជាដីកោះមួយស្ថិតនៅក្នុងចំនួនកោះរាប់ពាន់របស់ប្រទេសឥណ្ឌូនេស៊ីសព្វថ្ងៃបែចឹងមានន័យថាជាសព្វថ្ងៃជាកោះរបស់ប្រទេសឥណ្ឌូនេស៊ីយើងចូលទៅដល់សំណួរទី2តាឆ្វាមានប្រតិការប្រវត្តិសាស្ត្រអ្វីខ្លះជាប់ទាក់ទងជាមួយនឹងខ្មែរនេះមករៀនរួមនឹងហើយអំពីមានរៀន2ខាងដើមគឺចិនហើយនឹង កាន់ឌីយើងឃើញថាប្រទេសទាំងពីរសតើមានប្រវត្តិសាស្ត្រជាប់ទាក់ទងជាមួយនឹងកម្ពុជាឬក៏ខ្មែររបស់យើងនៅក្នុងសម័យបុរាណដែលឡែកយើងឃើញចិនគឺឃើញមានដំណាក់ដំណងការទូតជាមួយចិនណាខ្មែរយើងមានដំណាក់ដំណងការទូតជាមួយចិនជាពិសេសនៅក្នុងសម័យនៅកើភ្នំហើយនិងសម័យចិនណាបាទហើយជីផលប្រយោជន៍ជើងទទួលបាននៅពីចិនគឺយើងបាននៅកំណត់ត្រាប្រវត្តិសាស្ត្ររបស់ តើលើស្រីអំពីប្រទេសកម្ពុជាយើងនៅចិនជាច្រើនដែលជាឯកសារគូលយ៉ាងសំខាន់ណាគូផ្សំជាមួយនឹងឯកសារក្នុងស្រុកបាទហើយនឹងឯកសារសិលាជិរកមួយចំនួនដែលយើងនឹងបបរាយមានបរិយាយអំពីប្រវត្តិសាស្ត្រកម្ពុជាអញ្ចឹងសរុបជារួមមកយើងទទួលបាននៅឯកសារសំខាន់ៗពីចិនជាច្រើនដែលជាប្រយោជន៍នៃដំណាក់ទំនោររបស់យើងនៅក្នុងសម័យនេះហើយបើយើងងាកមកឥណ្ឌាឥណ្ឌាបានផ្ដល់អ្វីដល់ផ្នែកយើងខ្លះទាំងអននេះចាំទេ បាទអានេះបាននាំមកនៅអរិយធម៌ឥណ្ឌាណែដែលនាំឲ្យយើងអាចយកចំណុចល្អៗជាច្រើនមកអភិវឌ្ឍប្រទេសហើយដែលយើងអាចឃើញមានសេសសល់នៅក្នុងដែលយើងអាចឃើញមានសេសសល់នៅក្នុងសង្គមរបស់យើងបាទមានទំនៀមទម្លាប់បាទមានศาสនាបាទមានប្រពៃណីមួយចំនួនហើយក៏មានអា សំខាន់នៅក្នុងផ្នែកស្ថាបត្យកម្មដែលយើងគົບសំនៅអ្វីដែលយើងទទួលពីអនលីខ្លះហើយនឹងការឆ្នៃប្រឌិតរបស់បពែកបរិស្ថានយើងខ្លះអញ្ចឹងយើងបានរៀនអំពីប្រទេសពីរខាងដើមអញ្ចឹងថ្ងៃនេះយើងនឹងយើងយើងនឹងសិក្សាអំពីឆ្វៀវិញម្ដងតាឆ្វៀមានអ្វីជាប់តកតងជាមួយនឹងខ្មែរយើងបាទហើយតកតងនៅក្នុងសម័យណាបាទមកយើងពិនតុតចម្លងជាមួយនឹងលោកគ្រូជុនជាតិឆ្វៀមានព្រឹត្តិការប្រវត្តិសាស្ត្រជាប់តកតងជាមួយនឹងខ្មែរគឺនៅក្នុងឆ្នាំ បាទ774និងឆ្នាំ778អញ្ចឹងយើងគឺសង្កេតឃើញដែរនៅក្នុងចុងសម័យចេនឡាណាកម្ពុជាយើងនៅក្នុងសម័យចេនឡាហើយចុងហើយពូយើងប័ណ្ណបាក់ចេនឡាជា2នៅក្នុងឆ្នាំ706នៅក្នុងរាជប័ណ្ណព្រះនាងចៃទេវីហើយការប្រតិការប័ណ្ណបាក់ជា2យើងឃើញថាចេនឡាដ៏គោគឺនៅរក្សាបាននូវអត្តកេរិយរបស់ខ្លួន ហើយជីរតនៅរីចចំរើនបាទហើយក៏ប៉ុន្តែដោយឡែកនៅក្នុងចេលាទឹកលិចវិញបាទចេលាទឹកលិចคล้ายទៅជីរតទុនខ ساوي ដោយសារតែវិបត្តិផ្ទៃក្នុងដែលបង្កលក្ខណៈឲ្យឈ្វានេះណាបានវាយកក៏តរឡាចហើយនឹងរិទ្ធិបាតតាមឆ្នេរសមុទ្រចម្ប៉ាហើយនឹងអាណាមបាទហើយបន្តមកឈ្វាបានចូលមករិទ្ធិបាតចេលាទឹកលិចដោយធ្វើដំណើរបញ្ច្រាស់ទន្លេមេគង្គមកដល់សម្ភុបរៈ រចេះបាទដែលជាទីក្រងរបស់ជាឡាទឹកលិចហើយបានបុតបំផ្លាញទីក្រងលួចចាក់ប្លន់ទ្របសម្បត្តិចាប់ព្រះរាជជាខ្មែរព្រះនាមមហិបតិវរម័នជាបុតព្រះបាទរិជិន្ទរវរម័នកាត់យកសិរសាទៅទៅជាបាទបាទអញ្ចឹងសរុបមកជឿឃើញថាព្រឹត្តិការណ៍ប្រវត្តិសាស្ត្ររឿងខ្មែរនិងជ្វាយើងនិយាយថាខ្មែរយើងអត់មានទទួលផលជាមួយទេមានតែខាតខាត់បោកបាទហើយយើងយើងសង្កេតមើលរូបភាពមួយបាទ បាននេះគឺជារូបបាទសម្ពៅឬកន្ទុកណារបស់ជនជាតិឈ្វាដែលឆ្លាក់ជាប់នៅនឹងជញ្ជាំងប្រាសាទបរោបដួរបស់ឈ្វាដែលបង្ហាញអំពីសកលានបុលផ្នែកអកងតបជាងទឹកហើយនឹងផ្នែកពាណិជ្ជកម្មរបស់ឈ្វាបាទនៅក្នុងសម័យនោះយើងចូលទៅដល់ខ្លឹមសារទី2អត្តបុលសាសនាអ៊ីស្លាមហើយយើងមានសំណួរទី3ណាតាប្រជាជនកោះឈ្វាប្រកបរបរអអ្វី ជ <ELL> like? well, so ាស្វីរបរកបយគេទាំងអស់គ្នាបាទរបរកសកម្មណេះហើយដំណាំសំខាន់របស់គេគឺដំណាំស្រូវតាមបែបប្រព័ន្ធទិរិសាស្ត្របាទបែបប្រព័ន្ធទិរិសាស្ត្រមានន័យថាម៉េចទាំងអស់គ្នាបាទអញ្ចឹងគឺជាធ្វើស្រែតាមបែបទំនើបណេះមានប្រព័ន្ធទឹកត្រឹមត្រូវបាទមិនពឹងផ្អែកទាំងស្រុងទៅលើធម្មជាតិឡើយណេះគឺគេរៀបចំប្រព័ន្ធទិរិសាស្ត្រនៅក្នុងការធ្វើស្រែចម្ការបាទបាទនេះចំពោះ ตำบลទំនាបនិយាយឃើញថាដោយកម្ពុជាជាងដែរណាបាទដោយកម្ពុជាជាងដែរហើយមកនេះជាតំបន់កំពងរៀបជាងឃើញថាតំបន់កំពងរៀបគេធ្វើស្រែតាមធ្នាក់ធ្នាក់បាទអញ្ចឹងមានន័យថាទីខ្ពស់ក៏គេអាចធ្វើស្រែបានដែររូបចំក្រោយគឺបង្ហាញពីស្រែតាមចម្រៀលភ្នំណាចំណុចសំខាន់នៃអរិយធម៌របស់កោះឆ្វាគឺបាទស្រែធ្នាក់នេះឯង បាទដែលគេអាចចិញ្ចឹមប្រជាជនបានទោះនៅក្នុងតំបន់ភ្នំក៏គេអាចធ្វើស្រែដើម្បីផ្គត់ផ្គង់ប្រជាជនបានផងដែរហើយអឺហើយរូបនេះគឺជាអតិទិបមួយអង្គដែលកាន់គូស្រើចឹងមានន័យថាដំណាំសំខាន់របស់គេគឺស្រូវយើងចូលទៅដល់អឺសំណួរបន្តបាទសំណួរទី4តាសង្គមឈ្វៀដើមឡើយគ្រប់សាសនាអ្វីតាសង្គមឈ្វៀទៅទទួលអត្តពលសាសនាអ៊ីស្លាមចាប់តាំងពីពេលណាមក អញ្ច so, hm -e ឹងប្រក so, ាសជាត so, ំបងឡើយមិនគោរពសាសនាអ៊ីស្លាមទេបាទគឺសាសនាហិណ្ឌូហើយនិងប្រពុតសាសនាបាទយើងអាចហៅសាសនាហិណ្ឌូសាសនាព្រៀមបាទគឺជាឈ្មោះនៅក្នុងសាសនាហិណ្ឌូដូចគ្នាបាទដែលដຳដើរគេហៅសាសនាព្រៀមហើយក្រោយមកគេហៅសាសនាហិណ្ឌូសង្គមជាទៅតូឥទ្ធិពលសាសនាអ៊ីស្លាមចាប់ពីសតវត្សរ៍ទី14អញ្ចឹងតើបតសតវត្សរ៍ទី14តើបឈ្វៀបដូរមកកាន់សាសនាអ៊ីស្លាម យើងចូលទៅដល់សំណួរទី5បាទមូលហេតុអ្វីខ្លះដែលនាំឲ្យប្រជាជនកោះឈ្វាបដិ odm មកកាន់សាសនាអ៊ីស្លាមបាទហេតុអីយើងសាកសម្មៃមួយដល់អ្នកគ្រូមើលបាទអញ្ចឹងសំណួរនេះតដល់បងប្អូនចូលរួមគិតឲ្យបានស៊ីចម្រៅបន្តិចទៅបងប្អូនអាចឆ្លើយបានអញ្ចឹងសូមចូលរួមគិតទាំងអស់គ្នាឲ្យឆ្លើយអញ្ចឹងយើងផ្ទៀងផ្ទាត់ចម្លើយណារបស់យើងជាមួយនឹងលោកគ្រូទាំងអស់គ្នាបាទមូលហេតុដែលនាំឲ្យកោះឈ្វាណាបដិ odm មកកាន់សាសនាអ៊ីស្លាមមកមានកតាទី1គឺកតានយោបាយ បាទហេតុអីក៏តានយោបាយគឺនៅពេលដែលអំណាចកោះឈ្វៀចោះខសោយរីជិនាចាក់កាន់សាសនាអ៊ីស្លាមដូចជានៅស៊ូម៉ាត្រាស៊ូលាវីស៊ីកាលីម៉ាន់តានបាទរីជម្រើនហើយជាអធិបុលធ្វើឲ្យសាសនាម៉ាឡេខ្ល้ายទៅជាសាសនាសំដោះខ្ល้ายទៅជាភាសាទំនាក់ទំនោសំខាន់នៅក្នុងប្រទេសហើយឈ្វៀសម័យនោះឯងបាទចឹងមើលកត្តាទី2គឺកត្តាសេដ្ឋកិច្ចគឺមានការរីជម្រើនផ្នែកពាណិជ្ជកម្ម ពាណិជ្ជកម្មជាមួយនឹងបੰណារតដែលកាន់សាសនាអ៊ីស្លាមនិងពួកអារ៉ាប់ដែលនាយីភិសាមឡេអញ្ចឹងសម័យនោះគឺអារ៉ាប់រីចចម្រើនផ្នែកពាណិជ្ជកម្មបាទហើយមានទំនាក់ទំនងពាណិជ្ជកម្មជាមួយនឹងរតដែលកាន់សាសនាអ៊ីស្លាមនៅក្នុងឥណ្ឌូនេស៊ីបូរាណណានៅក្នុងប្រទេសឥណ្ឌូនេស៊ីបូរាណហ្នឹងឯងហើយធ្វើឲ្យរតទឹកនោះខ្លះទៅជារតរីចចម្រើនហើយអញ្ចឹងបានជាឥទ្ធិពលទៅលើរតឈ្វាដែលកាន់នោះជារតដែលចោះទុនខ ساوي យើងចូលទៅដល់កថាទី3គឺកថាសាសនាសាសនាហេតុអីបានជាយកកថាសាសនាគឺដោយសារតែកអ្នកដឹកនាំហើយនឹងអ្នកមានទ្រព្យសម្បត្តិភិជ្ជរានៅក្នុងនៅក្នុងសង្គមឈ្វៀកាលនោះបានងាកមកកាន់សាសនាអ៊ីស្លាមអញ្ចឹងធ្វើឲ្យពជាបុរតឬក៏ពជារានៅក្នុងនៅកោបានបដិមកកាន់សាសនាអ៊ីស្លាមបាទហើយក៏អាចមានកថាគប់សំខ្លះទៀតដែរគឺដោយជាកថាសង្គ្រាមស៊ីវិលណាសង្គ្រាមស៊ីវិលនៅក្នុងនោះបាទហើយកើតឡើងពី អ្នកកាន់សាសនាអ៊ីស្លាមហើយនិងអ្នកកាន់សាសនាព្រះពុទ្ធហើយនិងហិណ្ឌូនៅក្នុងសង្គមជ្វាយើងចូលទៅដល់សំណួរទី6អញ្ចឹងសរុបមកគឺមាន3កត្តាសំខាន់គឺកត្តានយោបាយបាទកត្តាសេដ្ឋកិច្ចនិងកត្តាសាសនាយើងចូលទៅដល់សំណួរទី6តើការផ្លាស់ប្ដូរជំនឿមកកាន់សាសនាអ៊ីស្លាមនាំមកនៅផលប៉ះពាល់អ្វីខ្លះនៅក្នុងសង្គមជ្វាបាទយើងទាំងផ្ដាច់ចម្លើយជាមួយនឹងលោកគ្រូ ការប្របដូរជំនឿមកកាន់សាសនាអ៊ីស្លាមបាននាំឲ្យមានការងើបប្រជាជន1ស្ដាច់បាទដែលប្រក annt លទ្ធិហិណ្ឌូនឹងពុទ្ធនិយមនេះដោយបង្កើតជារដ្ឋអ៊ីស្លាមបាទអញ្ចឹងមានសង្គ្រាមស៊ីវិលដែលដែលពួកកាន់សាសនាអ៊ីស្លាមនឹងបានងើបឡើងប្រឆាំងជាមួយនឹងអ្នកមានអំណាចមួយចំនួនដែលនៅតែនិយមហិនជឿទៅលើហិណ្ឌូសាសនាហើយនឹងប្រពុទ្ធសាសនាបាទ ចឹងសរុបជាយល់មកគឺការសង្គ្រាមស៊ីស៊ីវិលមកយើងបញ្ចប់ខ្លឹមសារមេរៀនរបស់យើងនៅក្នុងវីដេអូនេះត្រឹមប៉ុណ្ណេះក៏ប៉ុន្តែមុននឹងបញ្ចប់លោកគ្រូនឹងមានសំណួរខ្លះខ្លះអាចសួរតើកានប្អូនដើម្បីជាការពង្រឹងចំណេះដឹងរបស់យើងដែលយើងទើបតែសិក្សារួចមិនមិញបាទសំណួរទី1តាឈ្វាមានទីតាំងស្ថិតនៅឯណាចាំមែនទាំងអស់គ្នាឈ្វាគឺជាកោះមួយស្ថិតនៅប្រទេសឥណ្ឌូនេស៊ីសពថ្ងៃសំណួរទី2តាប្រជាជន នៅកោះឆ្នាប្រកបប្រព័ន្ធអវ័យខ្លះរបរដែលសំខាន់ជាងគេគឺរបរកសិកម្មណាហើយគេធ្វើស្រែតាមបែបប្រពន្ធទិរសាសមានន័យថាធ្វើស្រែបានទូនៅក្នុងទីទំនាបនៅក្បុងរៀបឬក៏តំបន់តំបន់ភ្នំអវ័យដែលយើងកត់សំខាន់ជាងគេអរិយធម៌របស់ឆ្នាគឺការធ្វើស្រែធ្នាក់ដែលអាចចិញ្ចឹមប្រជាជនបានទូនៅក្នុងតំបន់ភ្នំក៏បានសំណួរទី3តាសង្គមឆ្នាដំណើរគ្រប់សាសនាអវ័យអញ្ចឹងដំណើរគឺគ្រប់សាសនាព្រៀមហើយនិងសាសនា ប្រពុតតាសង្គមឈឿទទួលឥទ្ធិពលសាសនាអ៊ីស្លាមចាប់ពីពេលណាមកបាទចាប់ពីពេលណាមកបងប្អូនគឺនៅសតវត្សរ៍ទី10បាទទី14បាទសតវត្សរ៍ទី14ដល់សតវត្សរ៍ទី18ហើយសំណួរទី4តើការប្រែប្រួលចំនួនមកកាន់សាសនាអ៊ីស្លាមបាននាំមកផលសំដោះនាំមកនៅផលប៉ះពាល់អ្វីខ្លះអញ្ចឹងនាំឲ្យកោះឈឿជួបនឹងវិបត្តិបាទវិបត្តិផ្ទៃក្នុង ឬក៏យើងអាចថាជាសង្គ្រាមស៊ីវិលតែកើតឡើងពីការងើបឡើងបះបាវនៃពលអ្នកកកាន់សាសនាអ៊ីស្លាមនៅក្នុងសង្គមប្រឆាំងជាមួយនឹងស្ដាច់ដែលគ្រប់ជួរហិណ្ឌូឬក៏ព្រៀមនិងប្រពុតសាសនានៅក្នុងសង្គមបាទអញ្ចឹងមានន័យថាកើតនៅសង្គ្រាមស៊ីវិលអញ្ចឹងយើងបញ្ចប់ខ្លឹមសារមេរៀនរបស់យើងនៅក្នុងថ្ងៃនេះបាទលោកគ្រូមានតែចាប់ផ្ដើម1សម្រាប់អ្នកទាំងអស់គ្នា ចូលស្រង់ឈ្មោះប្រទេសនៅក្នុងអាស៊ីអាគនេះអញ្ចឹងយើងចាំហ៎ពីអាស៊ីអាគនេះរបស់យើងមានប្រមាណប្រទេសបាទសព្វថ្ងៃមាន11ប្រទេសណាដែលយើងរាប់បញ្ចូលទាំងទីម័រសំការតហើយអញ្ចឹងចូលស្រង់ឈ្មោះនៅក្នុងអាស៊ីអាគនេះទាំងអស់ហ្នឹងអឺដែលប្រកាន់យកសាសនាអ៊ីស្លាមជាសាសនារបស់គាត់បាទអញ្ចឹងដូចជាកម្ពុជាយើងណាសព្វថ្ងៃយើងយកសាសនាព្រះជាតិបរតបាទ សាសនារបស់របស់យើងគឺសាសនាព្រះពុទ្ធ។ក៏ប៉ុន្តែក្រុមសាសនាមេរៀនរបស់យើងគឺសម្លួររបស់យើងគឺបាទឲ្យស្រង់ឈ្មោះប្រទេសដែលកាន់សាសនាអ៊ីស្លាមបាទជាសាសនារបស់រដ្ឋហើយបន្តមកគឺយើងធ្វើចម្លងមេរៀនរបស់យើងចូលនៅក្នុងសភៅហើយអានមេរៀនឡើងវិញហើយនឹងសូមអានមេរៀនបន្ត។ ហើយសម្ពនបងចូលទៅក្នុង Google Form ដែលលោកគ្រូនឹងផ្ញើបន្ទាប់ពីវីដេអូដើម្បីបំពេញកម្រងសំណួររបស់យើងឲ្យបានគ្រប់គ្រប់គ្នាណាបាទ process ការបំពេញហ្នឹងទទួលបានទី1គឺវត្តមានអំពីការចូលរួមហើយទី2គឺបានបានបន្ទុកសម្រាប់សន្សំណាហើយក៏សូមបញ្ជាក់បន្ថែមទៀតផងដែរគឺបើសិនមកយើងមើលតែក្នុងវីដេអូមានន័យថាមើលវីដេអូហ្នឹង ក៏ប៉ុន្តែយើងមិនបានបំពេញ link Google Form ទេមានន័យថាយើងអវត៌មានបាទអវត៌មានសម្រាប់វីដេអូនេះអញ្ចឹងសូមចូលទៅកាន់ link Google Form ហ្នឹងហើយបំពេញឲ្យបានគ្រប់គ្រប់គ្នាប្រសិនបើមានសំណួរណាសូមធ្វើតោងតាម Telegram របស់លោកគ្រូទៅយើងស្កល់ទាំងអស់គ្នាហើយហើយចុងក្រោយលោកគ្រូសូមថ្លែងអំណរគុណដល់បងប្អូនទាំងអស់គ្នាដែលបានចូលរួមទស្សនាហើយនឹងសិក្សាតាមរយៈវីដេអូបង្រៀនរបស់លោកគ្រូពីចម្ងាយហើយក៏សូម បងប្អូនជួបប្រតិភពនៃតែសក្តិសិទ្ធិសឹកនឹងទទួលបានការជួយជិតនៅក្នុងការសិក្សាសូមអរគុណ